សត្រូវដែលចូលឈ្លានពានព្រះនគរតែបងបងបងមិនអាចទេប្រពន្ធសម្លាញ់មិនអីទេមិនអីទេលោកប្តីបើសិនជាលោកប្តីមានទុក្ខរូបអូនទាំងពីរនាក់នេះក៏មានទុក្ខបើសិនជាបងបានសុខអូនទាំងពីរនាក់នេះក៏បានសុខអញ្ចឹងបងក៏ពិបាកចិត្តអីចាំអូនទាំងពីរនាក់ជួយដោះស្រាយបងណាបងបើអញ្ចឹងថ្ងៃស្អែកអូនទាំងពីរពិតជាជួយបងមែនណាបាទចាលោកប្តីហើយលោកប្តីបងសប្បាយចិត្តខ្លាំងណាស់បើអញ្ចឹងថ្ងៃស្អែកបងនឹងចូលទូលព្រះករុណាដើម្បីឲ្យលោកអនុញ្ញាតឲ្យអូនទាំងពីរទៅជាមួយនឹងបងមែនទេចាលោកប្តីលោកប្តីអញ្ចឹងបងឆាប់សម្រាកសិនទៅណាលោកប្តីចាំអូនអ្នកច្រៀងមកពេលណាបងបងកុំគិតច្រើនអីណាលោកប្តីបងសុខចិត្តខ្លាំងណាស់អូនកុំអូនអាំបងអរគុណអូនតាពីខ្លាំងណាស់លៀនសយយន់លៀននឹងហើយណាព្រះសយយន់បងបាត់ស្រមល់ព្រះសយយន់លៀននឹងហើយណាសុខហើយណាអូនតាពីព្រះអ្ហ៎
ទៅអើគ្នាគេងឯណាអាវោងៃវោអើយអាវោវងវោអាវោអេអេអេអូឆៃហាយាគៀងគេងទៅគេងទៅអាវោវោវោមែនអានឹងស្ទីលអញស្អីស្ទីលហែងអាហឺហឺហឺស្ទីលហែងអាវោវោវោយាយវាចាម៉េចឆ្ងល់ស្អីឯងជ្រៀងបត់អំពីអីដែរអត់បត់អ្នកភ្លេងសល់កន្ទុយអញមិនជ្រៀងម៉េចឥឡូវចង់បន្ទោរឿងណាមិនបន្ទោអញអត់បានទេទៅបន្ទោគ្រូភ្លេងដៃឆ្វេងអូយេគ្រូភ្លេងហ្នឹងអត់មានដឹងថាកន្លែងណាជាកន្លែងណីទេហ៎ឲ្យតែថាចេញទៅដឹងថាដាក់ភ្លេងយកហ្មងហ៎អាហ្នឹងដឹងអីអញអត់ដឹងដែរអាសំឡាញ់អើវាចង់សួរចេះសួរម៉េចអូសិតតាក្លាហានណាតតួបរិយបជាពីប្រកាសរណាណាធួជាមេតបណែណែយកតបទៅច្បាំងជាមួយនឹងសត្រូវស្ពីឆ្លៀនពៀនព្រះនគរស្រាប់ដល់តាម៉ៅយំតាមផ្លូវអាទឹកគុំនេះបកខែវ៉ាអូយអូមួយដល់ដល់ប្រពន្ធគេថាអូយបងចំឡាញ់អើយមិនអីទេទុករបស់អូនក៏ដូចទុករបស់បងក៏ដូចជាទុករបស់អើសុខរបស់បងក៏ដូចជាសុខរបស់អូនមិនអីបាទបាទប្រពន្ធគេនឹងគ្រាន់បើអូចឹងបានគេថាម៉េចថាម៉េចចេះជួយយិតយោគ្នាអានេះគេហៅថាយោងពិតអេចំឡាញ់បានថារឿងវាចឹងហ្នឹងហើយអាយដឹងដែររឿងហ្នឹងហេតុអីបានជាប្រពន្ធពីរនឹងជួយរហូតអាឥឡូវហេតុអីបានជាប្រពន្ធពីរនឹងជួយរហូតអត់ដឹងទេអានឹងតែអត់ដឹងតដែរអេវាថៃវាថៃអ្នកនិពន្ធគេធ្វើចឹងហីអាចស្មានតែវាចង់និយាយថានេះប្រាជ្ញារបស់នារីនឹងខ្លាំងខ្លាអីចេះចុះអារឿងនារីខ្លាំងខ្លាមិនខ្លាំងខ្លារឿងវិភាកទេប៉ុន្តែអាចធ្វើឲ្យប្រពន្ធជួយរហូតហ្នឹងអានឹងរឿងអ្នកនិពន្ធចឹងអឺតែយ៉ាងណាយ៉ាងណីកុំធ្វើសម្រាប់តាមគង់ក្លាហានណាក្លាហានណាមើលអាអាចអាចសួរហើយមើលអាម៉ាសួរសួរបច្ច្រៀកមិនព្រោះដែរអូព្រោះព្រោះថងគាត់តែចាប់ក្បាលមីក្រូស្រែកវ៉ាវវ៉ាវទស្សនិកជនរត់ប្រូចគេរត់ទៅហៅកូនចៅគេបើមើលមែនទេទៅចងគោខ្លាចវាដាច់អញ្ចឹងអើតែគោរត់មកស្ដាប់គោរត់តែដឹងអីឥឡូវល្បីណាល្បីម៉េចអូល្បីពេញ Facebook ហ៎អត់ដឹងទេអត់ហើយអត់ទូទាំងប្រទេសថៃថាវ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 ឥឡូវហ្នឹងគេយកធ្វើឆាញ់ពៅហីដល់ម្លឹងអើវានេះចេះដឹងថាវមកវិញអាឆ្វេងច្បុកហ្នឹងវិញវិញអត់ដឹងអលីអាឆ្វេងច្បុកហ្នឹងវាចុះចឹងចុះចឹងអើអញអត់ស្គាល់ឆ្វេងច្បុកនឹងវាវិញអញលឺតែគេថាអញលឺតែគេថាហ្នឹងហើយអញមើលទូរទស្សន៍អញ្ចឹងហើយអញអត់ចេះមើលឆ្វេងច្បុកហ៎អញ្ចឹងហើយអញតាមើលទូរទស្សន៍ដល់ម៉ោង My TV ឆ្វេងតូចអញទៅមើលបាត់អញ្ចឹងហើយអូចូលក្នុងទូរទស្សន៍ហ្មងអាប់អញឆ្ងល់ឥឡូវថៃថាគេធ្វើស្អីបើវាថៃថាហ្នឹងគេយកទៅធ្វើឆៃបើអញ្ចឹងអើហីអញអត់ដឹងសោះហ៎អញ្ចឹងហីតាតាំងកើតមកដឹងសោះកើតអត់ដឹងមកងាប់ចេះតែស៊ីឆៃបៅអត់ដឹងឆៃបៅគេធ្វើពីឆៃថាអាឥឡូវចេះតែហូបឆាក់វានៅឯណាអូឆាក់វានឹងនៅកន្លែងណាខ្លះនេះអត់ប្រាប់យើងទេអត់ទេណាបើក៏ដឹងថា
ឆៃប៉ៅឡូវគេធ្វើថៃថាវហ្នឹងហើយធ្វើពីថៃថាវអូឆៃប៉ៅធ្វើពីថៃថាវហ្នឹងហើយហើយឆ្មាតសាច់ប៉ៅធ្វើឆៃថាវអត់តោះមកវាអញអំពេអញឲ្យដើបស្រួលម្ដងហ៎អូចេះអំពេទេទៅអាចេះតាចេះតាវាយឲ្យតតចឹងណាអើឥឡូវអញដើរមុនអញណាអញដើរមុខអត់តោះអត់តែភ្លេងអេកុំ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 អេអីផ្សេងបាត់អីផ្សេងណាអានឹងទុកលេងរឿងក្រោយអេនឹងអត់ទៅទេតាទៅទេអេអត់ទៅទេអេម៉េចទៀកភ្លេងហើយទៀកភ្លេងអត់មាននិយាយរកម៉ាត់សោះទៀកភ្លេងអាទៅម៉េចគាត់អន់ចិត្តអីអត់ចិត្តណាបាច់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 អូអាយចាំបាច់អាយតឹងតឹងណានេះទៅទៅតាមបានឬនឹងតទៅទៀតអូអញតើតើតាមបន្ទូលចាំមើលគង់នឹងមិនខ្មិចដែរទៅមើលហុកចាក់ឆៃបៅធ្វើថៃថាចាំមើលគង់នឹងច្បាំងជាមួយសត្រូវវាមិនខ្មិចចូលគោប្រជាជាមួយនឹងបងអើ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 អស់លោកមន្ត្រីស្រីស្នំក្របមកកែទាំងអស់គ្នាណាថ្លៃសេះអើហ៊ីអើវិក្បួនទួបក្បួនទីងអីដូចថារៀបចំហើយអស់ហើយទៅហ៎ណាថ្លៃសេះទូមកគុំរៀបចំហើយអស់ហើយក្រាបទូលអើល្អហើយយោចុះអាមេទួបគង់ថាត្រូវចេញដំណើរទៅដែរឥឡូវយ៉ាងម៉េចមកហើយណាថ្លៃសេះបន្តិចទៀតចូលគល់ហើយក្រាបទូលអើអើអើលោកប្តីដល់វាំងហើយលោកប្តីដល់ហើយប្រពន្ធសម្លាប់គង់មកហើយក្រាបទូលអូគង់មកហើយអ៎លោកប្តីបងអាំបងអាំខ្ញុំដូចជាបានទំលាប់ចូលទូលព្រះបង្គំសូមក្រាបថ្វាយបង្គំក្រមល្អងធូលីព្រះបាទក្រាបទូលល្អហើយគង់មើលរៀបចំខ្លួនហើយឬនៅទូលព្រះបង្គំបានរៀបចំខ្លួនស្អាតបាច់ទៅហើយទូលព្រះបង្គំចង់ចូលគាល់ព្រះអង្គអើអើណែអស់លោកមន្ត្រីទាំងអស់គ្នាណាថ្លៃពិសេសអើបើក្បួនទ័ពបានវឹកហាត់អស់ហើយហើយគង់ក៏មកដល់នោះឥឡូវរៀបចំក្បួនទ័ពចេញតើឥឡូវពលៀបណាទទួលរៀបជាកាទូលទូលព្រះបង្គំសូមចូលគាល់ព្រះអង្គគឺថាសូមអនុញ្ញាតឲ្យប្រពន្ធទូលព្រះបង្គំទាំងពីរនេះបានទៅធ្វើសឹកសង្គ្រាមជាមួយទូលព្រះបង្គំផងអេអេអត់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 បានទេអត់បានទេអស់លោកមន្ត្រីទាំងអស់គ្នាឲ្យប្រពន្ធទៅជាមួយប្តីទៅធ្វើសង្គ្រាមដូចមិនប្របីទេអ្ហ៎មិនអីទេព្រះអង្គខ្ញុំម្ចាស់ទាំងពីរអ្នកនេះអាចមានវិធីដោះស្រាយជួយលោកប្តីបានណាក្រាបទូលប៉ិតមែនហើយក្រាបទូលចេះតែជួយបានហើយប៉ុន្តែមិនដែលអ្នកណាទៅធ្វើសង្គ្រាមអីយកប្រពន្ធទៅតាមហិចមើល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 លោកមន្ត្រីជួយប្រភាកប្រផាសាគ្នាមើលអាណាថ្លៃពិសេសមិនមែនប្រផាសាទេពិភាកសាក្រាបទូលអាណាថ្លៃពិសេសអាម៉េចអាម៉េចនេះវាតបគង់បាទយកប្រពន្ធទៅតាមក្រៃលោវាមិនសមព្រោះស្រីមិនអាចច្បាំងជាមួយនឹងសត្រូវបានទេលោកម្ចាស់មិនអីទេប្រពន្ធរបស់ខ្ញុំទាំងពីរគាត់មានប្រាជ្ញាឆ្លៀសវៃគាត់អាចជួយខ្ញុំបានណាអញ្ចឹងហ៎អើបើអញ្ចឹងក៏អញ្ចឹងទៅចោះក្រាបទូលព្រះអង្គអើអើមកយ៉ាងមកថាសូមយកប្រពន្ធទៅតាមដែរហើយក្រាបទូលអើអើអស់លោកមន្ត្រីទាំងអស់គ្នាណាថ្លៃសេះអើឥឡូវឃើញថា
ខ្ញុំនឹងបានអនុញ្ញាតសម្រាប់ចិត្តថាឲ្យគង់នឹងនាំប្រពន្ធទៅហើយហើយណាស្រ័យស្រីឥឡូវនេះរៀបចំទួបដើម្បីចេញដំណើរណាមើលស្បៀងអាហារគ្រឿងសពាវុធអីយ៉ាងណាយ៉ាងណាអ្នកទុកចិត្តលើលោកមន្ត្រីឯងហើយណាទទួលរាជបញ្ជាក្រាបទូលទៅសម្រាប់ទៅណាកណាថ្លៃពិសេសអានេះលោកវាតបគង់បាទទៀតឥឡូវនេះយើងនឹងឲ្យតបទាំងអស់ទៅជាមួយនឹងលោកដើម្បីប្រយុទ្ធតតាំងជាមួយអ្នកដែលចង់ឈ្លានពានលើទឹកដីរបស់យើងបាទទៀតបើចឹងតបទាំងអស់គ្នាឆាប់រៀបក្បួនចេញដំណើរភ្លាមThank you.
ូនគប់មេតបទូពិតជាក្លាហានតែសំណាងរបស់នគរយើងហើយតែមានមេតបខ្លាំងខ្លាដូចដែលមេតបគុកនោះថាឲ្យលោកប្អូនងួនអស់ចាមែនណាលឺថាថាណែមកដូចថាតម្រៃនឹងបោលភឹងភឹងថាយាយពីជាប់ជាប់ទៅត្រូវងប់ខ្ទេចទីហ្នឹងហើយយាយពិសេសងប់ឲ្យរលណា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 ខ្ញុំហឺអត់តន់អឺអាឡូវចាប់មើលលោកមេតបមកអាយ៉ាអូនោះនោះនោះបោលលឹបលឹបហើយអឺហេលោកប្អូនណាខ្ញុំទៅចិត្តទេប្រយ័ត្នតម្រៃជាប់ណាណាណាអូអស់ចាណាអស់ចាលោកលោកលោកមេតបគុកចាយោលោកមេតបគុកអូចាយោអរគុណហើយអស់លោកទាំងអស់គ្នាដែលបានចេញមកទទួលយើងណាបាទអាអេប្រយ័ត្នតម្រៃខំនេះតម្រៃខំណែម៉េចចម្លាញ់ណាម៉េចម៉េចម៉េចមេតបគុកឈ្នះហើយបាត់តែដូចធំក្លិនអីចម្លាញ់មើលមើលមើលកុំអូអត់ធំក្លិនដូចមិនស្រួលសោះមិនស្រួលសោះអស់លោកទាំងអស់គ្នាបាទបាទខ្សឹបខ្សៀវអីអត់ទេមិនខ្សឹបអីទេដូចថាប្រហែលជាតម្រៃនឹងដូចថាធ្វើការខ្លាំងពេកបែកញើសបាទជាធំក្លិនអាក្រក់ចាស់ប៉ុន្តែបើតាមខ្ញុំគិតក្លិននេះដូចក្លិនស្អុយលាមកអូអស់លោកទាំងអស់គ្នាបាទធម្មតាធ្វើសង្គ្រាមតម្រៃវាតែងតែប្រើកម្លាំងអញ្ចឹងជួនកាលវាធំក្លិនញើសខ្លួនអីបន្តិចបន្តួចហ្នឹងហើយណាយើស្អីយើស្អីយើស្អីប៉ាន់តាញើសនឹងក្លិនដូចលាមួកលាមួកបោះបាទនេះអូនកុំបងដូចជាមានធំក្លិនដែរណាអូនចាបងធំក្លិននេះគឺធំក្លិនលាមួកមនុស្សណាបងមិនមែនជាសត្វទេមិនមែនហើយអូនអូនអាំចាលោកប្តីអូនកុំចាហួយអូនឯងតាំងពីធំក្លិនដែរហ៎ចាលោកប្តីអូអូលោកលោកមន្ត្រីទាំងអស់គ្នាក៏ធំក្លិនដែរហ៎បាទអាមែនមន្ត្រីឯងច្រឡំហើយខ្ញុំជាជនសាមញ្ញទេអូអូចឹងអស់លោកទាំងអស់គ្នាក៏ធំក្លិនបាទធំក្លិនបាទធំក្លិននេះពួកវិញឡើងឋានៈនេះឡើងឋានៈអូនអាំក៏ធំក្លិនអូនគុំក៏ធំក្លិនអស់លោកទាំងអស់គ្នាក៏ធំក្លិនលាមួកមែនទេបាទបាទបាទលាមួកឲ្យថាមិនលាមួកអូយអស់អីអស់ចាំបាទស្អុយដល់ប្រឡាក់លាមួកនេះធំក្លិនចានៀងអាដងអស់លោកទាំងអស់គ្នាត្រូវដឹងថានេះគឺជាយុទ្ធសាស្ត្ររបស់យើងយុទ្ធសាស្ត្រធ្វើសង្គ្រាមរបស់យើងយុទ្ធសាស្ត្រយ៉ាងម៉េចអាអស់លោកគិតមើលអាឡៃតែទៅធ្វើសង្គ្រាមដេញតបខ្មាំងសត្រូវឲ្យឈ្លានចុយចេញពីនគរកុំឲ្យចូលមកឈ្លានពៀនហួយយើងនេះមានពេលឯណាទៅដោះទុកសัตว์មានទៅដោះទុកសัตว์នៅលើក្បាលដំរីនឹងហើយអូអូពេលធ្វើសង្គ្រាមពងជាប់ដៃចឹងយើងអត់អាចទៅប្រឡែងចោលទេអ្ហ៎ត្រូវហើយខ្លាចខ្មាំងសត្រូវវាឆ្លៀតឱកាសពេលយើងដោះទុកសัตว์ហ្នឹងវាយកជ័យជំនះអ្ហ៎អ oh, ូលោកខាងនោះយល់ច្បាស់ពីសក្តិសិទ្ធិរបស់គេគេគិតទៅរបស់គេមែនអញ្ចឹងបានធំក្លិនស្អុយលាមួកអូយុទ្ធសាស្ត្រយុទ្ធសាស្ត្រនឹងមិនបាច់បរៀនយើងទេហូមិនចេះមិនចេះគលាហើយទៅចេះអរគុណហើយលោកមេតបដែលបានកម្ចាត់ខ្មាំងសត្រូវឲ្យតែប្រជាជនដូចយើងបានសេចក្តីសុខបាទអញ្ចឹងអស់លោកទាំងអស់គ្នា
បាទបើអញ្ចឹងលោកទាំងអស់គ្នានឹងឆាប់ទៅខ្ញុំប្រញាប់ទៅចូលគាល់ព្រះអង្គណាអញ្ចឹងចេះចេះចេះបើមុនទៅគាល់ព្រះអង្គអាណិតមេត្តាលៀងចេញផងអូមិនអីទេយើងប្រយុទ្ធឈ្នះយ៉ាងដូចនេះហើយតម្រីរបស់យើងយើងនឹងថែរក្សាលៀងស្អាតហើយចាំចាំជើចាស់ជើចាស់ខ្ញុំមិនជើចាស់ទេអូនអូនកុំប៉ាត់មែនហើយលោកប្តីដល់លោកប្តីយើងឆាប់ទៅចូលគាល់ព្រះអង្គណាអូនទាំងពីរសម្អាតរាងកាយស្អាតផងណាលោកប្តីអូមិនអីទេអូអូនទាំងពីរសម្អាតឲ្យបងទៅមានតែស្អីយើងទទួលជ័យជំនះហើយណាខ្លាំងខ្លាំងជាមួយគុំទៅមិនរួច